ស្ងាត់ស្ងាត់កីឡាករនីសុំភាវីបានជួយសាងសង់អគារសិក្សាមួយខ្នងនិងផ្ដល់កុំព្យូទ័រដល់សាលាបឋមសិក្សាមន្ត10ខេត្តកំពង់ចាម Phong đài.